នឹងជម្រាបសួរទូរទស្សន៍ជនជាទីមេត្រីស្វាគមន៍មកកាន់កិច្ចសម្ភារពីកម្ពុជារបស់ទូទូ BTV កិច្ចសម្ភារពីកម្ពុជាតែងតែលើកឡើងនៅប្រធានបទថ្មីៗនិងសំខាន់ៗលើកមកបង្ហាញជូនលោកអ្នកនៅថ្ងៃនេះយើងលើកឡើងនៅប្រធានបទសំខាន់មួយដែលពាក់ព័ន្ធទៅនឹងយុវជននោះផ្ដោតទៅលើការប្រកួតប្រជែងនិងការបញ្ចេញសមត្ថភាពយុវជននៅក្នុងបរិបទ ចាសសូមគោរពជម្រាបសួរលោកជំទាវចា៎ចាសអរគុណលោកជំទាវដែលបានអញ្ជើញចូលរួមនៅក្នុងកិច្ចសម្ភារពីកម្ពុជានៅថ្ងៃនេះហើយនៅក្នុងអំឡុងពេលបរិបត្តិកូវីដ-19អត់អាចជួបគ្នាផ្ទាល់យើងជួបតាមប្រព័ន្ធវីដេអូលោកជំទាវទៅលើប្រធានបទរបស់យើងថ្ងៃនេះយើងផ្ដោតទៅលើការប្រកួតប្រជែងនិងការបញ្ចេញសមត្ថភាពយុវជនក៏ប៉ុន្តែមុននឹងផ្ដោត នឹងចូលទៅកាន់ការប្រកួតប្រជែងនោះនេះខ្ញុំក៏មានសំណួរមួយចំនួនដែរជម្រាបសួរទៅកាន់លោកជំទាវដែលសារតែនៅក្នុងអំឡុងពេលនេះបរិបត្តិកូវីដ-19ហើយនាយកដ្ឋានយុវជនគឺជាសេនាធិការរបស់រាជរដ្ឋាភិបាលដែលបានធ្វើទៅលើកិច្ចការងារជាមួយនឹងយុវជនចឹងទេក្នុងបរិបត្តិកូវីដ-19នេះក្រសួងអប់រំយុវជននិងកីឡាដែលមាននាយកដ្ឋានយុវជនជាសេនាធិការនេះបានធ្វើកិច្ចការងារអ្វីខ្លះដែរជាមួយនឹងយុវជនចា៎ ចាសសូមអរគុណជាថ្មីម្ដងទៀតនេះខ្ញុំក៏សូមគោរពជម្រាបសួរឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាទូរទស្សន៍សេនីកជនដែលកំពុងតែតាមដានទស្សនានៅទូរទស្សន៍ BTV កម្ពុជាថ្ងៃនេះចា៎នេះខ្ញុំមានសេចក្តីសោមនស្សរីករាយដែលទទួលបានការសម្ភាសន៍ពីកម្មវិធីថ្ងៃនេះបាននឹងបង្ហាញជូននៅកម្មវិធីដែលអគ្គនាយកដ្ឋានយុវជននៃក្រសួងយុវជននិងកីឡាបានក៏បាននឹងកំពុងរៀបចំចា៎ យើងដឹងហើយថាកូវីដក៏កំពុងតែទិនត្រៀននៅក្នុងប្រទេសកម្ពុជាមិនដឡៃទេគឺនៅក្នុងពិភពលោកទាំងមូលប៉ុន្តែដោយសារប្រទេសកម្ពុជាក្រសួងអប់រំយុវជនកីឡានៅតែបន្តយកចិត្តទុកដាក់ចំពោះ ជូនចំពោះសិស្សានុសិស្សក៏ដូចជាការងារយុវជនក៏ដូចជាកីឡារបស់ក្រសួងអប់រំយុវជននិងកីឡាតែម្ដងចា៎តួយ៉ាងនេះខ្ញុំសូមរំលឹកអំពីការងារយុវជនរបស់ក្រសួងអប់រំយុវជននិងកីឡានោះផងដែរចា៎ផងថានៅក្នុងបរិបត្តិកូវីដត្បិតតែយើងមិនអាចជួបជុំគ្នាបានត្បិតតែយើងមិនអាចធ្វើកម្មវិធីដែលជាបរិបត្តចា៎ប៉ុន្តែនៅក្នុងនាយកដ្ឋានយុវជននៃអគ្គនាយកដ្ឋានយុវជនយោងទៅនឹងអនុសាសន៍ 3កុំ 3កាពីរបស់សម្តេចនាយករដ្ឋម
volunteer for my community to ការស្ម័គ្រចិត្តដើម្បីសហគមន៍ខ្ញុំនោះគឺយើងធ្វើទៅលើយុវជនតាមបណ្ដាខេត្តក្រុងនានាហើយមានកម្មវិធីធុរកិច្ចជាច្រើនទៀតដែលអគ្គនាយកដ្ឋានយុវជនកំពុងតែធ្វើជាមួយនឹងយុវជននៅតាមនៅក្នុងប្រទេសជាតិនៃចក្រកម្ពុជាទាំងមូលចា៎គ្នាចា៎លោកជំទាវតាមនាងខ្ញុំដឹងនាយកដ្ឋានយុវជនគឺយើងធ្វើកិច្ចការងារជាមួយយុវជនទាំងក្នុងសាលានិងយុវជនក្រៅសាលាហើយនៅក្នុងនោះសម្រាប់ប្រសាសន៍របស់លោកជំទាវបានលើកឡើងបញ
វាមានបញ្ហាប្រឈមអ្វីខ្លះដែរហើយដែលយើងជួបប្រទះហើយអ្វីដែលយើងធ្វើការកែប្រែពីបញ្ហាប្រឈមទៅជាឱកាសវិញនៅក្នុងអំឡុងពេលបរិបត្តិ COVID-19 នេះជុំវិញការងារជាមួយយុវជនចា៎ចាសសូមអរគុណកញ្ញារក្សាជាថ្មីម្ដងទៀតនេះខ្ញុំសូមជម្រាបជូនដែរថានៅក្នុងអគ្គនាយកដ្ឋានយុវជនយើងមាននាយកដ្ឋានជំនាញ3គឺនាយកដ្ឋានយុវជននាយកដ្ឋានគ្រប់គ្រងវិជ្ជាមណ្ឌលយុវជននិងនាយកដ្ឋានសហប្រតិបត្តិការកែរិទ្ធនាយកដ្ឋានយុវជនធ្វើទៅលើយើងមានកម្មវិធីជាមួយនឹងយុវជននៅក្នុងសាលានាយកដ្ឋានគ្រប់គ្រងវិជ្ជាមណ្ឌលយុវជនយើងមានកម្មវិធីជាច្រើននៅក្នុងជាមួយនឹងយុវជនក្រៅសាលាដែលជាពិសេសយុវជនដែលបោះបង់ការសិក្សាដែលគាត់នៅក្នុងសង្គមរបស់យើងបើទោះជាគាត់បោះបង់ការសិក្សាប៉ុន្តែគាត់នៅតែជាកោសិកាក៏ដូចជាកម្លាំងយុវជនរបស់ប្រទេសជាតិកម្ពុជាតែម្ដងចា៎ហើយនឹងនាយកដ្ឋានសហប្រតិបត្តិការកាយរិទ្ធក៏យើងធ្វើការងារកាយរិទ្ធជាច្រើនដែលបណ្ដុះឲ្យមានយុវជនកម្ពុជាឲ្យមានស្មារតីស្នេហាជាតិនិងចូលរួមអភិវឌ្ឍប្រទេសជាតិចា៎នេះខ្ញុំចង់
ង់ជម្រាបជូនថានៅក្នុងបរិបទ Covid មិនអគ្គនាយកដ្ឋានយុវជនក៏មិនដេឡៃទេយើងជួបបញ្ហាលំបាកដែលជាបញ្ហាប្រឈមនឹងជាច្រើនប៉ុន្តែតាមអ្វីដែលយើងអាចធ្វើទៅបាននោះយើងបំលែងការលំបាករបស់យើងយើងបំលែងបញ្ហាប្រឈមរបស់យើងនេះទៅជាopportunity ទៅជាឱកាសដែលយើងអាចធ្វើទៅបានឧទាហរណ៍ថាយើងធ្វើការងាររបស់យើងតាមរយៈ online ដែលយើងអាចពង្រឹងសមត្ថភាពរបស់យុវជនកម្ពុជាឲ្យឈានទៅមុខមួយជំហានទៀតឲ្យគាត់ដើរភាសាអង់គ្លេសថា think out of the box បានន័យថាកុំឲ្យធ្វើការងារអ្វីដែលជាទំនាប់របស់ខ្លួនឧទាហរណ៍ថាតើតើជួបជុំគ្នាអាចធ្វើឲ្យបានហើយនេះខ្ញុំក៏លើកចំណុចនេះដែរនេះខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងមួយថាបងប្អូនមួយចំនួនគាត់តែងតែមានការយល់ខុសថាបើសិនជាមិនទាន់បើកសាលាទេគឺគាត់មិនអាចរៀនបានទេមែនចឹងទេកញ្ញារក្សាគឺដែលនៅពេលដែលគាត់បាត់សាលាបានន័យថាយើងទប់ស្កាត់នៃការរីករាលដាលជំងឺ Covid-19 ប៉ុន្តែបើទោះជាបងប្អូនមិនអាចទៅសាលាបាននឹងក៏ដោយនេះយើងមានកម្មវិធីរបស់ក្រសួងអប់រំយុវជនកីឡាក៏ដោយក៏របស់អង្គការដៃគូផ្សេងផ្សេងក៏ដោយដែលគ្រប់គ្រងជាមួយនឹង distance learning បានន័យថាការរៀនពីចម្ងាយការរៀន online ការរៀនតាមរយៈ internet ហើយការទាំងនេះគឺសុទ្ធតែបងប្អូនយុវជនកម្ពុជាអាចរៀនសូត្របានហើយក្រៅពីរៀនសូត្រគាត់ក៏អាចចូលរួមជាមួយនឹងកម្មវិធីជាច្រើនរបស់អគ្គនាយកឋានយុវជនផងដែរចាឧទាហរណ៍នាងខ្ញុំសូមលើកកម្មវិធីមួយទៀតដែលពាក់ព័ន្ធជាមួយនឹងសក្តានុពលឧទាហរណ៍ចានៅក្នុងពេលដែលមិនមានឲ្យការជួបជុំក៏ដោយប៉ុន្តែពួកគាត់នៅតែអាចធ្វើការជាមួយនឹងសហគ្រាសដៃគូឯកជនផ្សេងផ្សេងតាមរយៈប្រព័ន្ធ digital នេះដែលសម្រួលឲ្យការងាររបស់គាត់ជាច្រើនហើយគាត់នៅតែបន្តអភិវឌ្ឍសមត្ថភាពរបស់គាត់បានជានិច្ចនេះខ្ញុំក៏លើកចំណុចដែលជាបញ្ហាប្រឈមមួយទៀតឧទាហរណ៍ដែរនៅក្នុងបរិបទ COVID-19 ដោយសារយើងត្រូវត្រៀមថវិកាមួយចំនួនថវិកាជាតិមួយចំនួនដើម្បីចូលរួមជាមួយនឹងការទប់ស្កាត់និងការការពារនេះអគ្គនាយកដ្ឋានយុវជនក៏មានវិចារណកម្មថវិកាដូច្នេះកម្មវិធីរបស់អគ្គនាយកដ្ឋានយុវជនដែលក្នុងមួយឆ្នាំធ្លាប់តែអនុវត្តជាង60ជាងកម្មវិធីយើងកាត់រំលោះកម្មវិធីរបស់យើងដោយសារកម្មវិធីមួយចំនួនគឺយើងមិនអាចអនុវត្តបានតែម្ដងអញ្ចឹងគឺវិចារណកម្មថវិការបស់យើងបាត់បង់កម្មវិធីមួយចំនួនប៉ុន្តែកម្មវិធីណាដែលជាកម្មវិធីស្នូលដែលផ្ដល់ឱកាសនិងពង្រឹងសមត្ថភាពយុវជនអគ្គនាយកដ្ឋានយុវជនក៏នឹងកំពុងតែបន្តស្រាវជ្រាវរកដៃគូសហគ្រាសវិស័យឯកជននានាដែលអាចគ្រប់គ្រងកម្មវិធីរបស់យើងបានហើយនឹងបន្តសកម្មភាពនេះចា៎ហើយខ្ញុំក៏សូមឆ្លៀតក្នុងឱកាសនេះថ្លែងអំណរគុណវិស័យឯកជនពួកគាត់យល់អំពីផលប្រយោជន៍ក៏អំពីសក្តានុពលរបស់យុវជននេះទើបគាត់តែងតែគ្រប់គ្រងអគ្គនាយកដ្ឋានយុវជនដែលយើងនៅតែបន្តកម្មវិធីរបស់យើងបានចា៎ចា៎លោកជំទាវក្នុងនាមលោកជំទាវផ្ទាល់ជាអគ្គនាយកនៃកឋានយុវជននេះដោយបានធ្វើកិច្ចការងារជាមួយយុវជននៅក្នុងបរិបទ COVID-19COVID-19 អត់មានអ្នកណាម្នាក់ដឹងមុនទេតែចូលមកដល់មកយើងត្រូវតែធ្វើការសម្របខ្លួនជាមួយនឹងបរិបត្តិនេះអញ្ចឹងទេលោកជំទាវមើលឃើញថាយុវជនយើងនៅពេលដែលយើងអនុវត្តនៅកម្មវិធីផ្សេងផ្សេងក្នុងអំឡុងបរិបត្តិ COVID ដោយលោកជំទាវបានលើកឡើងពីខាងដើមនោះការកែប្រែការចូលរួមរបស់យុវជនយើងក៏មានស្ថានភាពបែបណាដែរចា៎ចាសសូមអរគុណកញ្ញាបរិសាអ្នកខ្ញុំចង់ជម្រាបជូនអស់លោកលោកស្រីអ្នកនាងកញ្ញាទូរទស្សនិកជនទាំងអស់បានជ្រាបថាយុវជនកម្ពុជាពិតជាមានសមត្ថភាពហើយពិតជាមានសក្តានុពលមែនទែនចាប្រហែលជាពីដំបូងនៃការចាប់ផ្ដើមនៃការផ្លាស់ប្ដូរពីជួបអាចជួបជុំគ្នាឬក៏ធ្វើអ្វីដែលជាទម្រង់របស់ខ្លួនមកជាអ្វីដែលជាទម្រង់បែបថ្មីគាត់នឹងអាចពិបាកដំបូងបន្តិចចាម្នាក់ម្នាក់ឲ្យឧទាហរណ៍ថាដូចជាមានភាពឆ្ងល់ឬក៏ឧទាហរណ៍ថារីរ៉េតបន្តិចប៉ុន្តែក្រោយនឹងតែបន្តិចទេពួកគាត់ស្រាវជ្រាវរកថាតើគាត់អាចធ្វើអ្វីបានតើប្រព័ន្ធនឹងសិក្សាយ៉ាងម៉េចចាតើគាត់សម្រួលដល់ការងារសិក្សារបស់គាត់យ៉ាងម៉េចហើយខ្ញុំសូមជម្រាបរក្សាថាខ្ញុំជឿថាក៏ដូចជាទស្សនិកជនទូទៅក៏ដឹងហើយថាយុវជនកម្ពុជាម្នាក់ម្នាក់មានលទ្ធភាពបានន័យថាខ្ញុំនិយាយតាមត្រង់ថាជាពិសេសគឺឪពុកម្ដាយរបស់យើងគាត់មិនឲ្យហឺហាអីទេប៉ុន្តែយ៉ាងហោចណាស់គឺទូរស័ព្ទ smartphone គឺប្រហែលជាមាន laptop ប្រហែលជាមាន computer យួរដៃនឹងប្រហែលជាមានដើម្បីជំរុញឲ្យកូនកូនរបស់គាត់បានសិក្សាហើយបានដើរទាន់នឹងសង្គមដែលពុះពេញទៅដោយ technology ទៅដោយបច្ចេកវិទ្យាដែលប្រើប្រាស់ប្រព័ន្ធ digital នេះផងដែរអញ្ចឹងគឺយុវជនកម្ពុជានេះខ្ញុំសូមជម្រាបជូនថាពួកគាត់មានស្មារតីចូលរួមពួកគាត់មានសមត្ថភាពហើយពួកគាត់
បាទខ្ញុំចង់ជំនឿថាពួកគាត់ឆ្លាតណាចាពួកគាត់ឆ្លាតជាងយើងគាត់ថារុករកវិធីហើយពួកគាត់ថែមទាំងបង្ហាញបន្ថែមទៀតបាននេះថាគាត់មិនចេះតែខ្លួនឯងគាត់បង្រៀនទៅអ្នកដទៃទៀតដូច្នេះខ្ញុំមានសុតិធិនិយមចំពោះយុវជនកម្ពុជាខ្លាំងណាស់ចាចាតាមប្រសាសន៍របស់លោកជំទាវត្រង់ចំណុចនេះយើងមើលឃើញហើយថាបរិបទ COVID-19 តាំងពីឆ្នាំ2020មកដល់2021យុវជនយើងគាត់សម្របខ្លួនហើយគាត់ឥឡូវនេះគឺទៅជាទម្លាប់មួយដែរគាត់បានរៀនតាមអនឡាញផងធ្វើកិច្ចការងារតាមអនឡាញហើយប្រសាសន៍របស់លោកជំទាវពាក់ព័ន្ធទៅនឹងសមត្ថភាពរបស់យុវជននាងខ្ញុំក៏ចាប់អារម្មណ៍អំពីការប្រគួតប្រជែងនិងការបញ្ចេញសមត្ថភាពរបស់យុវជនដែរអញ្ចឹងនាងខ្ញុំនឹងមានសំណួរជាច្រើនទៀតនៅក្នុងវគ្គបន្ទាប់ចា៎ចាទូរទស្សនិកជននៅក្នុងវគ្គនេះគឺយើងបានលើកឡើងច្រើនចានៅប្រធានបទរបស់យើងរួមជាមួយនឹងកិច្ចការងារមួយចំនួនរបស់នាយកដ្ឋានយុវជនក្រសួងអប់រំយុវជននិងកីឡានៅវគ្គក្រោយយើងនឹងត្រឡប់មកជួបសម្ភាសជាមួយនឹងលោកជំទាវស្រួយសុជាតិអគ្គនាយកនៃនាយកដ្ឋានយុវជនក្រសួងអប់រំយុវជននិងកីឡាបន្តទៀតពាក់ព័ន្ធទៅនឹងកម្មវិធីដែលក្រសួងអប់រំរៀបចំសម្រាប់ការបញ្ចេញសមត្ថភាពរបស់យុវជននៅក្នុងអំឡុងបរិបទ COVID-19 នៅក្នុងវគ្គនេះសូមអនុញ្ញាតសម្រាប់បន្តិចសិនទូរទស្សនិកជនស្វាគមន៍ជួបគ្នាជាបន្តនៅក្នុងកិច្ចសម្ភាសន៍ពីកម្ពុជាយើងនឹងបន្តសំណួរជាច្រើនទៀតទៅកាន់លោកជំទាវស្រួយសុជាតិអគ្គនាយកនៃអគ្គនាយកដ្ឋានយុវជនក្រសួងអប់រំយុវជននិងកីឡាចាជំរាបសួរលោកជំទាវជាថ្មីម្ដងទៀតដែលវគ្គមុនចាគឺលោកជំទាវបានលើកឡើងជាទូទៅអំពីកិច្ចការងារជាច្រើនរបស់នាយកដ្ឋានយុវជនអ្វីដែលនេះខ្ញុំចង់ជំរាបសួរបន្តនៅក្នុងវគ្គនេះដោយសារតែបច្ចុប្បន្ននេះតាមនាងខ្ញុំដឹងគឺនាយកដ្ឋានយុវជននៃក្រសួងអប់រំយុវជននិងកីឡាកំពុងដំណើរការនៅកម្មវិធីប្រកួតប្រជែងមួយគឺការប្រកួតជជែកដេញដោលយុវជនថ្នាក់ជាតិចាឆ្នាំ2021ហើយជិតដល់វគ្គផ្ដាច់ព្រាត់ហើយគឺនៅក្នុងខែសីហានេះផ្ទាល់តែម្ដងលោកជំទាវនាងខ្ញុំចង់ជំរាបសួរដែរថាតកតងទៅនឹងកម្មវិធីជជែកដេញដោលយុវជនថ្នាក់ជាតិដែលជាកម្មវិធីមួយមានការគ្រប់គ្រងច្រើនពីយុវជននៅក្នុងកម្រិតថ្នាក់មធ្យមសិក្សានេះថាតើកម្មវិធីនេះបានចាប់ផ្ដើមដំណើរការតាំងពីពេលណាមកដែរហើយមកដល់ឆ្នាំនេះជាលើកទីប្រមាណហើយដែលយើងបានរៀបចំនៅការប្រកួតប្រជែងរួមទាំងរៀបចំនៅក្នុងបរិបទ COVID-19 ថែមទៀតនោះចា៎ចាសសូមអរគុណកញ្ញារក្សាចំពោះសំណួរដែលពាក់ព័ន្ធជាមួយនឹងកម្មវិធីជជែកដេញដោលយុវជនថ្នាក់ជាតិដែលនាយកដ្ឋានយុវជនក៏ដូចជាអគ្គនាយកដ្ឋានយុវជននៃក្រសួងអប់រំយុវជននិងកីឡាកំពុងតែដំណើរការហើយនឹងដំណើរដល់វគ្គផ្ដាច់ព្រាត់នៅថ្ងៃទី12ខែសីហាខាងមុខនេះឯងដែលចង់ជម្រាបកញ្ញារក្សាថាហេតុអីបានជា12សីហាឧទាហរណ៍ថាក្នុងមួយឆ្នាំយើងមានថ្ងៃ8មិនិនាទិវានារីអន្តរជាតិចាប់ថ្ងៃ1មិថុនាទិវាកុមារអន្តរជាតិថ្ងៃ1ឧស្សាហភាទិវាពលកម្មអន្តរជាតិថ្ងៃទី12សីហានេះគឺជាថ្ងៃទិវាយុវជនអន្តរជាតិប៉ុន្តែមែនតើយើងហៅថាថ្ងៃអន្តរទិវាអន្តរជាតិសម្រាប់យុវជនបានន័យថាយុវជនទាំងសកលលោកតែម្ដងយើងទទួលស្គាល់នៃការចូលរួមរបស់ពួកគាត់ដោយយើងបាននិយាយថាយុវជនគឺជាសសរទ្រូងនិងជាអ្នកបន្តវេនរបស់ប្រទេសជាតិនីមួយៗដូច្នេះហើយកម្ពុជាក៏នឹងប្រារព្ធពិធីនេះប្រារព្ធទិវានេះផងដែរគឺថ្ងៃទី12ខែសីហាហើយខ្ញុំក៏សូមឆ្លៀតក្នុងឱកាសនេះសូមឲ្យយុវជនទាំងអស់គ្នាចងចាំនៅថ្ងៃរបស់ខ្លួនឯងផងដើម្បីអាចធ្វើអ្វីយ៉ាងជួនចំពោះសង្គមនិងប្រទេសជាតិរបស់ខ្លួនដោយរៀបដែលប្រពៃពិធីនេះផងដែរចា៎អញ្ចឹងត្រឡប់មកវិញកម្មវិធីជជែកនឹងដល់យុវជនថ្នាក់ជាតិនេះយើងបានចាប់ផ្ដើមនៅក្នុងឆ្នាំ2020ចា៎កញ្ញារក្សានៅក្នុង2020នោះគឺយើងចាប់ផ្ដើមបាននេះថាកូវីដបានចូលនៅក្នុងប្រទេសកម្ពុជារួចទៅហើយប៉ុន្តែអ្វីដែលជាការប៉ុនប៉ងរបស់អគ្គនាយកដ្ឋានយុវជនយើងបានចាប់ផ្ដើមមុននឹងបន្តិចនៅពេលដែលនាងខ្ញុំទៅតែរួមដំណើរការជាមួយនឹងក្រសួងអប់រំនោះគឺក្នុងចុងឆ្នាំ2019នាងខ្ញុំក៏បានសម្រួលការងាររបស់អគ្គនាយកដ្ឋានយុវជនជាច្រើនសឹងតែ 60% មកជាកម្មវិធីដែលថ្មីកម្មវិធីដែលមានទម្រង់បង្កឱកាសនិងផ្ដល់ឱកាសឲ្យយុវជនបំពេញសមត្ថភាពរបស់យុវជនហើយរួមជាមួយនេះផងដែរគឺមានកម្មវិធីជជែកនេះដល់យុវជនថ្នាក់ជាតិនោះឯងចា៎ហើយនៅក្នុងឆ្នាំ2020យើងបានអនុវត្តកម្មវិធីរបស់យើងត្បិតថាវាមិនរលូនឬក៏វាដូចអ្វីដែលជាការប៉ងប្រថាយរបស់ក្រុមការងារប៉ុន្តែយើងទទួលបានការគ្រប់គ្រងយ៉ាងជាទីមោទនៈតួយ៉ាងឧទាហរណ៍ថានៅក្នុងដោយសារកម្មវិធីនេះយើងធ្វើជាមួយនឹងបងប្អូនសិស្សក្រុមសិក្សាពោលគឺសិស្សវិទ្យាល័យយើងរើសសិស្សវិទ្យាល័យសិស្សដែលរៀនថ្នាក់ទី11យើងមិនបានរំខានសិស្សទី12ទេក្រៃលោកគាត់ត្រៀមប្រឡងហើយដូចកញ្ញារក្សាលោកដឹងហើយថាឆ្នាំប្រឡងទី12គឺត្រូវតែខំរៀនតែប្រឡងចាមិនអាចពឹងទៅលើអ្វីបានក្រៅទៅពីចំណេះវិជ្ជាខ្លួនឯងទេអញ្ចឹងគឺឆ្នាំទី12នេះពួកគាត់រវល់ច្រើនអញ្ចឹងទើបក្រុមការងារជជែកថាយើងគួរតែយើងធ្វើការងារនេះចំពោះនឹងសិស្សថ្នាក់ទី11ច
ចាអញ្ចឹងនៅក្នុងឆ្នាំ2020នៅពេលដែលយើងដំណើរកាត់ចាប់ដំណើរការកម្មវិធីដោយសារជាឆ្នាំដំបូងក៏ដូចជាឆ្នាំ Covid ផងក៏ដូចជាមានវិចារណកម្មផងនោះយើងអាចអនុវត្តកម្មវិធីរបស់យើងបានតែចំពោះវិទ្យាល័យដែលមាននៅក្នុងរាជធានីភ្នំពេញប្រមាណជា100វិទ្យាល័យនៅពេលដែលយើងធ្វើការប្រកាសពួកគាត់មានការដាក់ពាក្យចូលរួមបន្តមកទៀតយើងធ្វើការជំរុញជាច្រើនតង់ច្រើនសាចាហើយនៅក្នុងការជំរុញនោះផងដែរយើងក៏នឹងមានវគ្គបំពាក់បំពន់សមត្ថភាពរបស់ពួកគាត់ឲ្យពួកគាត់នឹងថាតើស្អីទៅជាកម្មវិធីជជែកដេញដោលស្អីទៅការទីនិយាយជាសាធារណៈបំលិននៅក្នុងការចាធ្វើការងារជាក្រុមបំលិននៅក្នុងការសម្របសម្រួលបំលិននៅក្នុងការស្រាវជ្រាវបំលិននៅក្នុងការរុះរិះរោគតិល័យកអីផ្សេងផ្សេងដូច្នេះហើយកម្មវិធីយើងនៅពេលដែលយើងបិទបញ្ចប់នៅក្នុងឆ្នាំ2020យើងទទួលការគាំទ្រយ៉ាងច្រើនក៏ពោមែនទែនពីសំណាក់សិស្សខ្លួនឯងផ្ទាល់ចាសិស្សសានុសិស្សផងក៏ដូចជាអាណាព្យាបាលផ្ទាល់ដែលលោកផ្ញើសារជាច្រើនមកអគ្គនាយកដ្ឋានយុវជនដែលថ្លែងអំណរគុណដល់អគ្គនាយកដ្ឋានយុវជននៃក្រសួងអប់រំយុវជនកីឡាដែលរៀបចំកម្មវិធីសម្រាប់កូនកូនរបស់គាត់ចាដូច្នេះហើយនៅក្នុងឆ្នាំ2021ចាក៏ដូចគ្នាជាចេតនារបស់យើងមែនទែនទៅក្រោយវិចារណកម្មថាវិការយើងមិនមានថាវិការអាចអនុវត្តកម្មវិធីរបស់យើងបានទេប៉ុន្តែដោយដូចបានជម្រាបយើងជាចេតនាហើយដោយជាភាសាអង់គ្លេសថា passion បានន័យថាជាក្តីស្រឡាញ់ហើយជាក្តីប៉ុនប៉ងរបស់ក្រុមការងារយើងរុះរិះរកអ្នកជួយចាបានន័យថាសំដៅយើងរកវិស័យឯកជនជួយ sponsor ជួយឧបត្ថម្ភហើយមែនទែនទេក៏ថ្លែងអំណរគុណជូនចំពោះឯកឧត្តមបណ្ឌិតសភាចាររដ្ឋមន្ត្រីថ្នាក់ដឹកនាំក្រសួងលោកក៏បានជួយផ្សព្វផ្សាយបានន័យថាលោកក៏បានដោយសារមានលោកនៅជួយជ្រោមជ្រែងទើបយើងទទួលបានការគ្រប់គ្រងពីវិស័យឯកជននានាហើយយើងធ្វើកម្មវិធីរបស់យើងបាននៅដើមឆ្នាំ2021ដោយមានការជ្រោមជ្រែងនិងសម្របសម្រួលពីមន្ទីរអប់រំយុវជននិងកីឡារាជធានីភ្នំពេញយើងធ្វើការផ្សព្វផ្សាយជូនបណ្ដាវិទ្យាល័យបានន័យថាគ្រឹះស្ថានអប់រំនិងឯកអប់រំរដ្ឋនិងឯកជននៅរាជធានីភ្នំពេញទាំងអស់ហើយយើងទទួលពាក្យចូលរួមរបស់ពួកគាត់ចា៎នៅពេលដែលយើងទទួលពាក្យចូលរួមរបស់ពួកគាត់គាត់មានសរសេរសំណេរដែលពាក់ព័ន្ធជាមួយនឹងប្រតិបត្តិដែលយើងដាក់ជូនពួកគាត់ហើយក្រោយពីវគ្គជម្រុះច្រើនដំណាក់កាលមកមានតែ16វិទ្យាល័យទេដែលត្រូវជ្រើសរើសឲ្យចូលនៅក្នុងវគ្គប្រកួតជម្រុះជុំទី1ចាបន្ទាប់ពី16វិទ្យាល័យជុំទី1មានតែ8វិទ្យាល័យទេដែលចូលជុំទី2ហើយបន្ទាប់ពីជុំទី2ក៏នៅតែមានតែ4វិទ្យាល័យចូលវគ្គពាក់កណ្ដាលផ្នែកព្រាត់ដែលយើងធ្វើរួចហើយកាលពី3សប្ដាហ៍មុនហើយនៅសប្ដាហ៍បន្ទាប់ទៀតនេះគឺពោលគឺថ្ងៃទី12ខែសីហាយើងនឹងជួបជាមួយនឹងវគ្គផ្នែកព្រាត់ដែលមានវិទ្យាល័យ2កំពុងតែត្រៀមខ្លួនប្រកួតនៅក្នុងវគ្គចុងក្រោយនេះគឺវិទ្យាល័យសាលាបាលីអន្តរជាតិជាមួយនឹងសាលាមីលគីលវេចាសាលាទាំងពីរនេះកំពុងតែត្រៀមខ្លួនរួចជាស្រេចដើម្បីចូលខ្លួនមកបង្ហាញនូវសមត្ថភាពរបស់ពួកគាត់នៅក្នុងប្រតិបត្តិចុងក្រោយចាចាលោកជំទាវអញ្ចឹងទេទោះបីជាស្ថិតនៅក្នុងបរិបទ COVID-19 ក៏ពិតមែនប៉ុន្តែมันអាចរាំងស្ទះដល់កិច្ចការងារដែលយើងធ្វើការជាមួយយុវជនទេយើងប្រឹងប្រែងនៅក្នុងការធ្វើកម្មវិធីនេះឲ្យបានហើយក៏នៅក្នុងការជំរុះវគ្គបន្តបន្ទាប់រកឃើញពីក្រុមចុងក្រោយនេះខ្ញុំចង់ទាញត្រឡប់មកក្រោយបន្តិចលោកជំទាវបានលើកឡើងថាកម្មវិធីនេះយើងចាប់ផ្ដើមក្រសួងអប់រំរៀបចំនៅឆ្នាំ2020ហើយឆ្នាំ2021ជាឆ្នាំទី2ហេតុដូចម្ដេចបានជាក្រសួងនឹកឃើញក៏ដូចជានាយកដ្ឋានយុវជនរួមទាំងលោកជំទាវផ្ទាល់ជាអគ្គនាយកនាយកដ្ឋានយុវជននឹកឃើញលើកយកកម្មវិធីនេះឡើងមកធ្វើការជារៀបចំជាកម្មវិធីថ្នាក់ជាតិដើម្បីផ្តល់ឱកាសឲ្យយុវជនយើងជជែកដេញដោលតស៊ូមតិជាមួយគ្នាបង្ហាញពីសមត្ថភាពនោះចា៎ចាសសូមអរគុណកញ្ញារក្សាដែលបានលើកសំណួរនេះដែលអនុញ្ញាតឲ្យនាងខ្ញុំមានឱកាសថ្លែងអំណរគុណជូនចំពោះអ្នកដែលបានចូលរួមតាំងពីដើមមកជាមួយនឹងនាងខ្ញុំគួររំលឹកផងដែរថាមុននេះប្រហែលឆ្នាំនាងខ្ញុំជាមួយនឹងមិត្តភ័ក្ដិចាស់ចាស់មួយចំនួនមិត្តភ័ក្ដិចាស់មិនមែនគាត់ចាស់ទេប៉ុន្តែមិត្តភ័ក្ដិដែលបានស្គាល់គ្នាយូរចាមួយចំនួនជជែកគ្នាថាពួកយើងទាំងអស់គ្នាតាំងពីតូចមកតាំងពីរៀននៅវិទ្យាល័យក៏ដោយសកលវិទ្យាល័យក៏ដោយពួកយើងតែងតែបានចូលរួមនៅក្នុងកម្មវិធីយុវជននានាឧទាហរណ៍ថាកម្មវិធីរបស់អគ្គនាយកឋានយុវជនដែលផ្ដល់ឱកាសឲ្យយុវជនបានធ្វើដំណើរទៅក្រៅប្រទេសឬក៏ក្នុងប្រទេសនឹងជាដើមកម្មវិធីយុវជនស្ម័គ្រចិត្តកម្មវិធីផ្សេងផ្សេងហើយដែលពួកខ្ញុំកំពុងជជែកគ្នាថាប្រហែលជាយើងដល់ពេលវេលាមួយយើងធ្វើអ្វីម្យ៉ាងជួយយុវជនកម្ពុជាក៏ដូចជាសង្គមកម្ពុជាត្រឡប់ទៅវិញបានន័យថាយើងគួរតែបានឲ្យពួកគាត់មានឱកាសអ្វីដូចជាយើងអញ្ចឹងចាបានន័យថាมันមានច្រើនគ្នាដូចជាយើងបានស្គាល់នៅអ្វីដែលភាពទលំទលាយរបស់សកលលោកឯងអញ្ចឹងទៅប្រហែលជាដល់ពេលវេលាដែលពួកយើងធ្វើអ្វីម្យ៉ាងហើយចាដូច្នេះក្រុមរបស់នាងខ្ញុំប្រហែលជា6នាក់ដែលយើងហៅគ្នាយើងថាជា founder បានន័យថាស្ថាបនិករបស់កម្មវិធីគឺយើងបង្កើតកម្មវិធី
Lao từ cảm thấy đẹp như chúng ta the perspective Cambodia bọn chị bị sao mai thật tôi sẽ nặng con của chị cảm thấy nó cứ chưa từng rung sẽ điên kia cho mỗi lần cảm thấy chị nên đau như vậy chân thoại chết cứ chưa từng rung chị chạy thì xá chưa thì sao lấy thay chưa debate đại dương miên pi crom crom shop nên crom bạn decide hai đấy bạn chị tâm miên shop hai đấy bạn chị tâm miên bạn decide cả nhà đại sao này khi ông trở lại đi này khi ông có sông lực ở pi còn là phải giáo ở báo cảm thấy chị nên đau như vậy chân đi đặt phòng đại thang nơi pe đại như vậy chân con của chị mua chùm luôn ពេលចំណាក់គាត់ចំណាយពេលជាច្រើនទៅលើ social media ទៅលើបណ្ដាញសង្គមហើយអ្វីដែលគាត់ឃើញនៅក្នុងបណ្ដាញសង្គមពេលខ្លះគាត់ធ្វើសញ្ញោលឿនជាទីបំផុតដែលមិនបានពិចារណាដល់មិនដែលមានការស្រាវជ្រាវដូច្នេះកម្មវិធីជជែកដេញដោលយុវជនថ្នាក់ជាតិឬក៏ជជែកដេញដោលនេះដែលយើងហៅថា debate នេះដែលយើងមានស្របនឹងបដិសេធអញ្ចឹងយើងទម្លាប់ឲ្យយុវជនកម្ពុជាធ្វើការគិតតើហេតុអ្វីឧទាហរណ៍ថាឥឡូវខ្ញុំលើកឧទាហរណ៍សាមញ្ញមួយឯថា
អនុញ្ញាតឲ្យមានការបើកសាលាឡើងវិញឧទាហរណ៍ចាអញ្ចឹងយុវជនមួយគាត់តែងតែគាត់អត់បានបើកសាលាគាត់អត់បានគាត់គិតក្នុងចិត្តណាគាត់អត់សុបាយចិត្តទេព្រោះគាត់អត់បានសាលាគាត់អត់បានជួបមិត្តភ័ក្តិរបស់គាត់គាត់អត់បានចេញពីផ្ទះព្រោះគាត់នៅផ្ទះយូរក៏គាត់ stress ជួបជាមួយនៅឪពុកម្ដាយបងប្អូនអីដែលគិតតែធ្វើការស្ដីបន្ទោសឧទាហរណ៍អញ្ចឹងគាត់គិតតែពីចង់ទៅសាលាហើយនៅពេលដែលគាត់ចង់ទៅសាលាពេលដែលក្រសួងមិនតន់ឲ្យបើកសាលាគាត់ខឹងក្រសួងហើយគាត់ថាក្រសួងមិនចេះហេតុអីមិនព្រមបើកសាលាប៉ុន្តែបើសិនជាយុវជនចង់កាត់ការបំពាក់បំពន់ស្មារតីជជែកនេះដោឬក៏ជិតទម្រង់ debate នេះពួកគាត់នឹងពិចារណាតើស្អីទៅដែលជាមូលហេតុនៅខាងក្រោយនៃការដែលមានការសម្រេចចិត្តនៅក្នុងការបើកឬមិនបើកសាលានេះចា៎អញ្ចឹងគាត់នឹងធ្វើការវិភាគគាត់នឹងធ្វើការស្រាវជ្រាវនៅព័ត៌មានដែលនៅជុំវិញប្រធានបទមួយហ្នឹងទើបគាត់ធ្វើសេចក្តីសន្និដ្ឋានមួយដែលមានភាពជាក់ស្ដែងហើយដែលជាព័ត៌មានដែលពិតហើយដែលជាសុភវិនិច្ឆ័យមួយជូនដល់ខ្លួនឯងក៏ដូចជាសង្គមរបស់ខ្លួនតែម្ដងអញ្ចឹងត្រឡប់មកវិញចំពោះកម្មវិធីអញ្ចឹងនៅពេលដែលនេះខ្ញុំធ្វើកម្មវិធី The Perspective Cambodia នេះឯងដោយមានការចូលរួមពីវិស័យឯកជនជាពិសេសគឺមានការគាំទ្រពីសំណាក់ឯកឧត្តមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាយើងធ្វើកម្មវិធីនេះបានជោគជ័យជាទីបំផុតប៉ុន្តែគម្រោងនេះគឺយើងធ្វើជាមួយនឹងនិស្សិតសាកលវិទ្យាល័យចា៎និស្សិតសាកលវិទ្យាល័យមាន season 1បានហើយរដូវកាលទី1មានរដូវកាលទី2ហើយក៏យើងមាន the perspective fellowship ដែលយើងសង្កត់បានថាសម្រួលយុវជនបន្ថែមទៀតឲ្យទៅខ្លះឲ្យខ្លួនឲ្យពួកគាត់ខ្លាយខ្លួនជាអ្នកដឹកនាំតែម្ដងមិនមែនគ្រាន់តែជាយុវជនដើរតាមអ្នកដទៃទេប៉ុន្តែគាត់នឹងខ្លាយទៅជាយុវជនដែលអាចគិតស៊ីជម្រៅដែលអាចផ្ដល់ផលវិជ្ជមាននៅក្នុងសង្គមរស់នៅរបស់គាត់បានចា៎ហើយឥឡូវនេះក៏កម្មវិធី The Perspective Cambodia ក៏កំពុងដំណើរការនៅរដូវកាលទី3របស់ពួកគាត់ដែរចា៎ហើយពួកគាត់សុទ្ធតែជាក្រុមយុវជនស្ម័គ្រចិត្តទេចា៎មិនមានអ្នកណាមានថវិកាឧទាហរណ៍ថាជាប្រាក់កម្រៃសម្រាប់ប្រាក់ខែឬអត់ទេគឺពួកគាត់សុទ្ធតែពេលរបស់គាត់ដែលពេញចេញពីពេលទំនេរពីគ្រួសារពីការងារពីការរៀនសូត្រនោះមកចងក្រងគ្នាហើយមកធ្វើការងារស្ម័គ្រចិត្តនេះឯងចា៎ដូច្នេះហើយនៅពេលដែលនាងខ្ញុំមានវត្តមាននៅក្នុងក្រសួងអប់រំយុវជនកីឡានៅប្រមាណជាងនៅក្នុងឆ្នាំ2019ចា៎នាងខ្ញុំបានលើកកម្មវិធីនេះមកដោយសារខ្ញុំជឿជាក់ថាកម្មវិធីនេះពិតជាមានផលប្រយោជន៍ជូនចំពោះយុវជនកម្ពុជាហើយនៅពេលដែលនាងយើងចាប់ដើមសាកល្បងនៅក្នុងឆ្នាំ2020នោះទៀតសោតយើងទទួលបានការគាំទ្រដោយអ្វីដែលបានគ្រោងទុកហើយទទួលបានផលវិជ្ជមានជាច្រើនតួយ៉ាងយុវជនដែលឆ្លងកាត់កម្មវិធីជជែកនឹងដល់នេះធ្វើឲ្យខ្លួនឯងមានបំណិនជាច្រើនបំណិននៅក្នុងការនិយាយជាសាធារណៈបំណិននៅក្នុងការស្រាវជ្រាវបំណិននៅក្នុងការធ្វើការងារជាក្រុមអីផ្សេងផ្សេងហើយបំណិនទាំងនេះនឹងធ្វើឲ្យពួកគាត់ស្គាល់ខ្លួនឯងកាន់តែច្បាស់ចាចាក់សោនៅសក្តានុពលរបស់ពួកគាត់ហើយដែលធ្វើឲ្យពួកគាត់ត្រៀមខ្លួនរួចជាស្រេចខ្លាយទៅជាយុវជនបន្តវេនប្រទេសជាតិយ៉ាងមានប្រសិទ្ធភាពចាចានេះគឺជាចំណុចសំខាន់មែនទែនដែលយុវជនរបស់យើងដោះខាត់សមត្ថភាពរបស់ខ្លួនឯងបញ្ចេញពីពេលនេះតទៅហើយតាមរយៈការផ្តល់ឱកាសរបស់ក្រសួងអប់រំរៀបចំនៅកម្មវិធីប្រកួតប្រជែងនេះផ្តល់ជូនទៅដល់ពួកគាត់លោកជំទាវកម្មវិធីប្រកួតប្រជែងនេះយើងផ្តល់ឱកាសសម្រាប់សិស្សថ្នាក់ទី11ទាំងគ្រឹះស្ថានសិក្សារដ្ឋនិងឯកជនតែម្ដងនៅក្នុងការចូលរួមប្រកួតប្រជែងដើម្បីបង្ហាញសមត្ថភាពរបស់ពួកគាត់ទន្ទឹមនឹងនោះយើងមានការដាក់ពិន្ទុនិងវាតម្លៃពីគណៈកម្មការរបស់យើងអញ្ចឹងគណៈកម្មការមានការចូលរួមពីសមាជិកណាខ្លះហើយនៅក្នុងនោះគឺបានចូលរួមយ៉ាងដូចម្ដេចនឹងបានដំណើរការពីមួយវគ្គមួយទៅមួយវគ្គហ្នឹងគឺឃើញថាមានភាពល្អប្រសើរយ៉ាងណាហើយការត្រៀមខ្លួនសម្រាប់វគ្គផ្ដាច់ព្រាត់ហ្នឹងគឺបានរៀបចំយ៉ាងណាដែរចា៎ចាសសូមអរគុណកញ្ញារក្សាដែលជជែកយ៉ាងលម្អិតអំពីកម្មវិធីជជែកនេះដល់យុវជនថ្នាក់ជាតិនេះ
គូរំលឹកផងដែរថាកម្មវិធីជជែកនេះគឺយើងត្រូវរកប្រធានបទមកជជែកចាហើយប្រធានបទដែលលើកឡើងជជែកឧទាហរណ៍ថាវគ្គប្រកួតជំរុះជុំទី1យើងមាន16វិទ្យាល័យហើយដែលយើងជជែកទៅលើ8ប្រធានបទព្រោះយើងត្រូវការប្រើពីមាន2វិទ្យាល័យវិទ្យាល័យដែលទទួលនៅក្រមស្របនិងវិទ្យាល័យទទួលនៅក្រមបដិសេធអញ្ចឹងគឺ8ប្រធានបទហើយសួរថាតើប្រធានបទទាំងនេះយើងបានមកពីណាប្រធានបទទាំងនេះនៅពេលដែលយើងធ្វើការផ្សព្វផ្សាយជូនបណ្ដាវិទ្យាល័យទាំងអស់នៅក្នុងរាជធានីភ្នំពេញដែលមានទាំងវិទ្យាល័យរដ្ឋនិងវិទ្យាល័យឯកជនគឺយើងសូមឲ្យពួកគាត់ផ្ញើនៅប្រធានបទមកជាមួយចា៎បានន័យថាយ៉ាងម៉េចបានន័យថាយើងអត់យើងចង់ឲ្យពួកគាត់មើលនៅអ្វីដែលនៅមានជុំវិញនៅក្នុងខ្លួនគាត់ដែលជាទម្រង់ជនរបស់គាត់ចា៎អញ្ចឹងគឺផ្ញើនៅប្រធានបទនេះបន្តមកទៀតនេះខ្ញុំមានក្រុមការងារបច្ចេកទេសមួយចំនួនត្រូវជ្រើសរើសអត់នឹងទៀតចាព្រោះប្រធានបទមួយចំនួនគឺអាចភាសាអង់គ្លេសថា debate បានបានន័យថាវាបើសិនជាយើងយកមកថ្លឹងតើតើវាមានកម្រិតប្រហាក់ប្រហែលគ្នាបានន័យថាឧទាហរណ៍ណា45 55ឬក៏50 50ចាមិនអាចគម្លាតឆ្ងាយពេកទេមិនអាច70 30ឬក៏ឆ្ងាយជាងនឹងទេពីព្រោះបើចឹងទៅវានឹងមានការលំអៀងស្របគេកម្រិតខ្ពស់ពេកបាយសាកម្រិតខ្ពស់ពេកដូច្នេះក្រុមការងារបច្ចេកទេសរបស់នាងខ្ញុំតែងតែធ្វើការសាកល្បងគ្រប់ប្រធានបទទាំងអស់មុននឹងដាក់ជូនទៅក្នុងបេក្ខជនរបស់យើងធ្វើការ debate ចាស់ធ្វើការប្រកួតចាស់អញ្ចឹងគឺប្រកួតជំរុះជុំទី1ប្រកួតជំរុះជុំទី2យើងមានប្រធានបទជាច្រើនឧទាហរណ៍ថាប្រធានបទដែលពាក់ព័ន្ធជាមួយនឹងវិស័យអប់រំចាស់វិស័យសុខាភិបាលចាស់វិស័យសង្គមចាស់វិស័យវប្បធម៌វិស័យទេសចរបរិស្ថានយើងនិយាយជាច្រើនទៅលើអ្វីដែលកើតឡើងនៅក្នុងសង្គមនេះឯងតែយុវជនអាចចូលរួមរកដំណោះស្រាយជូនបញ្ហារបស់សង្គមរបស់យើងប៉ុន្តែហើយសួរថាគណៈកម្មការដាក់បន្ទុកគាត់អញ្ជើញមកពីណាតួយ៉ាងឧទាហរណ៍ថាឥឡូវបើសិនជាយើងប្រគល់ទៅលើវិស័យទៅលើប្រធានបទដែលពាក់ព័ន្ធជាមួយនឹងកម្មវិធីទៅនឹងបរិស្ថានអញ្ចឹងយើងនឹងអង្គុយជជែកមើលថាតើអ្នកណាគេដែលគាត់ស័ក្តិសមជាមួយនឹងប្រធានបទអញ្ចឹងយើងអាចមានពីគោរពអញ្ជើញពីដៃតែពីក្រសួងអបក្រសួងទៅក្រសួងបរិស្ថានចាំមន្ត្រីជំនាញពីក្រសួងបរិស្ថានដែលពាក់ព័ន្ធជាមួយនឹងប្រធានបទជួនកាលយើងអញ្ជើញអង្គការផ្សេងៗដែលគាត់ធ្វើការងារបរិស្ថានហើយយើងក៏មានកម្មវិធីមួយចំនួនដែលប្រធានបទមួយចំនួនក៏យើងអាចអញ្ជើញបុគ្គលឆ្នើមដែលធ្វើការងារជាមួយនឹងការងារនឹងជាច្រើនតួយ៉ាងនេះខ្ញុំសូមលើកប្រធានបទមួយដែលពាក់ព័ន្ធជាមួយនឹងសមាធិរបស់យុវជនចាសមាធិរបស់យុវជនគឺជាកត្តាសំខាន់អញ្ចឹងយើងក៏នឹងយើងមិនក៏យើងបានគ្រប់ជ័យនេះហើយគឺលំអញ្ជើញព្រះអង្គគូសុភាពវិជ្ជរៈបញ្ញាគូសុភាពក៏លោកធ្លាប់ជាអ្នកដាក់បន្ទុកនៅក្នុងកម្មវិធីរបស់យើងដែរហើយចាលោកបានតែងតែសរសើរនៅយុវជនពីព្រោះដូចបានជម្រាបចឹងថានៅពេលដែលយើងផ្តល់ឱកាសឲ្យពួកគាត់មុននឹងយើងពេលដែលយើងជូនប្រធានបទឲ្យពួកគាត់ចាប់យកនៅស្របនឹងបដិសេធរួចហើយពួកគាត់មានរយៈពេលមួយសប្តាហ៍ដើម្បីត្រៀមនៅអ្វីដែលជាការប្រកួតនឹងឯងអញ្ចឹងនៅពេលដែលពេលខ្លះនៅពេលដែលឡើងប្រកួតម្ដងនាងខ្ញុំបែកតែងតែលឺនៅការសរសើរពីគណៈកម្មការដាក់ពិន្ទុដែលគាត់អញ្ជើញមកពីក្រសួងអប់រំយុវជននិងកីឡាក្រសួងកិច្ចការនារីក្រសួងការបរទេសព្រោះយើងក៏មានប្រធានបទដែលពាក់ព័ន្ធជាមួយនឹងអាស៊ាននិងការបរទេសអញ្ចឹងយើងអញ្ជើញជាមួយចាស់អ្នកជំនាញក្រសួងសុខាភិបាលក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុហើយដែលអ្នកដែលជំនាញដែលមកម្ដងនឹងគាត់តែងតែសរសើរសមត្ថភាពយុវជនតួយ៉ាងខ្ញុំសូមលើកឧទាហរណ៍មួយទៀតកញ្ញារក្សាជាភូមិរក្សាមានខ្ញុំមួយនៅក្នុងចំណោមអ្នកដែលរៀបចំកម្មវិធីនេះខ្ញុំមោទនភាពនិងសប្បាយរីករាយចំពោះពាក្យសរសើរទាំងនេះឧទាហរណ៍ថាអាយដាមចិនមលីនជារដ្ឋលេខាធិការក្រសួងយុតិធម៌ក៏ជាអ្នកនាំពាក្យខ្ញុំជឿជាក់ថាកញ្ញារក្សាស្គាល់ហើយនៅពេលដែលគាត់និយាយមកដាក់បន្ទុកចាដាក់បន្ទុកជូនការប្រកួតរបស់យើងនៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រនោះគាត់សរសេរនៅក្នុង Facebook គាត់ថាយុវជនថ្នាក់ទី11ទេប៉ុន្តែគំនិតរបស់គាត់ស៊ីជម្រៅការនិយាយរបស់គាត់ពោពេញទៅដោយភាពជឿជាក់ហើយជាមួយនឹងមានតិល័យកច្បាស់លាស់ហើយគាត់ថាបើសិនជានឹកឃើញការពីខ្លួនឯងពីថ្នាក់ទី11ហ្នឹងវិញប្រហែលជាត្រត់តែបានដើរលេងហើយដូចជាមិនមានឱកាសបែបនេះទេចាដូច្នេះហើយនាងខ្ញុំចង់ជម្រាបជូនដែរថាយុវជនកម្ពុជាឥឡូវនេះទទួលបានឱកាសជាច្រើនមិនមែនគ្រាន់តែក្រសួងអប់រំទេក្រសួងផ្សេងផ្សេងក៏គេធ្វើកម្មវិធីជាច្រើននៃក្រសួងសុខាភិបាលក្រសួងកិច្ចការនារីក្រសួងបរិស្ថានក្រសួងមែនតើក្រសួងជាច្រើនដែលគេធ្វើការងារដែលផ្តល់ឱកាសឲ្យយុវជនកម្ពុជាចូលរួមដូច្នេះហើយយុវជនកម្ពុជាគឺមានសំណាងមែនតើចាចំពោះការងារមួយនេះចាហើយបកមកវិញពោលថាតើសម្រាប់ការ final បានន័យថាវគ្គផ្ដាច់ព្រាត់ថ្ងៃ12សីហានេះយើងបានត្រៀមអីខ្លះហើយឬនៅ
ជម្រាបជូនកញ្ញារក្សាក៏ដូចជាទូរទស្សនិកជនទាំងអស់ផងដែរថាសម្រាប់វគ្គផ្តាច់ក្រននេះក្រុមការងាររបស់អគ្គនាយកដ្ឋានយុវជនរួមជាមួយនឹងក្រុមជំនាញរបស់យើងហើយក៏ដូចជាមានបងប្អូនយុវជនស្ម័គ្រចិត្តជាច្រើនអ្នកយើងកំពុងតែសិក្សាយ៉ាងលម្អិតធ្វើយ៉ាងម៉េចឲ្យកម្មវិធីរបស់យើងថ្ងៃទី12សីហាដែលចាប់ដើមម៉ោង8ព្រឹកនេះឲ្យភាសាសាមញ្ញខ្ញុំចេះច្រើននិយាយថាព្រឺព្រួចបានន័យថារន្ធត់ជាមួយបានសមត្ថភាពរបស់យុវជនទាំងពីរក្រុមគឺសាលាបាលទីអន្តរជាតិនិងសាលាមីលគីវេណាគឺកម្រិតបច្ចេកទេសក៏ដោយកម្រិតសមត្ថភាពក៏ដោយភាពទឹកមុខរបស់ពួកគាត់ភាពក្លាហានរបស់ពួកគាត់ភាពជឿជាក់របស់ពួកគាត់ខ្ញុំក៏សូមគោរពអញ្ជើញក្នុងពេលនេះពុកម៉ែបងប្អូនក៏ដូចជាឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាចំណាយពេលមួយព្រឹកដើម្បីទស្សនាមើលថាតើយុវជនកម្ពុជាមកដល់ម៉ោងនេះវេលានេះពួកគាត់នៅក្នុងចំណុចណារួចតែហើយនោះនេះខ្ញុំក៏សូមគោរពអញ្ជើញអស់លោកលោកស្រីអ្នកនាងកញ្ញាមេត្តារងចាំទស្សនាផងដែរថ្ងៃទី12ខែសីហាខាងមុខវេលាម៉ោង8មាន live ផ្ទាល់ Facebook page របស់ក្រសួងអប់រំយុវជនកីឡា page ផ្លូវការរបស់ក្រសួងផងដែរចា៎ចា៎អញ្ចឹងទេការប្រកួតនេះគឺធ្វើតាម online អញ្ចឹងបងប្អូនប្រជាពលរដ្ឋទាំងអស់យុវជនដតីទៀតឬក៏យុវជនថ្នាក់ដែលគាត់ចិត្តដល់ទី11គាត់ចង់ចូលរួមប្រកួតដែរអាចទស្សនាបាននៅការបញ្ចេញសមត្ថភាពនឹងឃើញនៅបទពិសោធន៍ថាតើពួកគាត់បានប្រឹងប្រែងយ៉ាងម៉េចនៅក្នុងវគ្គផ្ដាច់ព្រាត់លោកជំទាវបច្ចុប្បន្ននេះយើងក៏សង្កត់ដែរថាទោះបី COVID-19 យើងនៅតែដំណើរការនៅកម្មវិធីប្រកួតប្រជែងរបស់យើងដល់រលូនទោះបីតាមអនឡាញអាចថាមានឧបសគ្គខ្លះមិនដូចយើងជួបផ្ទាល់ប៉ុន្តែយើងនៅតែធ្វើបានយ៉ាងល្អជិតឈានទៅដល់វគ្គផ្ដាច់ព្រាត់កម្មវិធីនេះតាមនេះខ្ញុំដឹងក៏មានការគ្រប់គ្រងច្រើនពីយុវជនយើងដែរតែបរិបទនេះយើងធ្វើទៅតែភ្នំពេញឈានទៅដល់ដំណាក់កាលខាងមុខទៀតអនុខានយុវជនមានគម្រោងថានឹងបន្តធ្វើទៅតាមម្ដងបើនេះហៅយុវជនតាមខេត្តទៀតពីព្រោះយើងមានថ្នាក់ទី12វិទ្យាល័យច្រើនខេត្តណាដែលគាត់មានសមត្ថភាពក៏ចង់ចូលរួមជាមួយនឹងការប្រកួតប្រជែងរបស់ក្រសួងអប់រំយុវជននិងកីឡាដែរនោះចា៎ចាអរគុណកញ្ញារក្សាចំណុចនេះគឺល្អមែនតើតែនាងខ្ញុំចង់ជម្រាបជូនអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាទស្សនិកជនទាំងអស់ថាដែលខ្ញុំទទួលដឹងឮថាកម្មវិធីរបស់យើងទទួលការគ្រប់គ្រងនោះគឺនៅពេលដែលឆ្នាំ2020នៅពេលដែលយើងទើបតែនឹងចាប់ផ្ដើមកម្មវិធីជជែកនេះដល់យុវជនថ្នាក់ជាតិឆ្នាំដំបូងគឺនាងខ្ញុំដូចជាមិនពេលដែលមិនទាន់មានព្រឹត្តិការណ៍20កុម្ភៈនេះមុននឹងបន្តិចហ្នឹងបានន័យថានាងខ្ញុំអាចកាសធ្វើដំណើរចុះទៅមើលការងារយុវជននៅក្នុងតាមបណ្ដាសាលាផ្សេងៗក៏ដូចជាអស់ដំណើរឯកឧត្តមបណ្ឌិតសភាចាររដ្ឋមន្ត្រីទៅមើលអំពីការអនុវត្តនៅតាមសាលានីមួយៗនេះខ្ញុំលើកឧទាហរណ៍មួយចុះនៅពេលដែលនេះខ្ញុំចូលទៅក្នុងសាលាវិទ្យាល័យមួយនៅក្នុងខេត្តសៀមរាបដែលនៅដាច់ស្រយាលពីទីប្រជុំជនទៅទៀតប៉ុន្តែនៅពេលដែលនេះខ្ញុំចូលស្រាប់តែសិស្សានុសិស្សនៅក្នុងវិទ្យាល័យទាំងនោះស្គាល់នាងខ្ញុំយ៉ាងច្បាស់ដែលនេះខ្ញុំមានការភ្ញាក់ផ្អើលដែរនៅពេលដែលគាត់មកជម្រាបសួរនាងខ្ញុំថាលោកជំទាវជម្រាបសួរអ្នកខ្លះក៏ហៅខ្ញុំលោកជំទាវអ្នកខ្លះក៏ហៅខ្ញុំថាបងជម្រាបសួរហើយខ្ញុំភ្ញាក់ផ្អើលខ្ញុំក៏ជម្រាបសួរគាត់ថាអូនស្គាល់បងដែរហើយស្គាល់ដល់របៀបណាគាត់ថាគាត់មើលកម្មវិធីជជែកនឹងអស់យុវជនថ្នាក់ជាតិនេះយ៉ាងប្រើពាក្យមួយថាគាត់មិនដែលចោលមួយឃ្លីបណាទេបានន័យថាយើងផ្សាយលើ Facebook ហើយអញ្ចឹងគាត់រងចាំមើលហើយគាត់ស្នើសុំឲ្យមានការពង្រីកកម្មវិធីនេះទៅតាមបណ្ដាខេត្តហើយដោយកញ្ញារក្សាមានប្រសាសន៍មុននេះបន្តិចអញ្ចឹងថាបងប្អូននៅយុវជនកម្ពុជាមិនមែនតែអ្នកនៅភ្នំពេញទេបានមានសមត្ថភាពអ្នកនៅបណ្ដាខេត្តនេះក៏គាត់មានសមត្ថភាពហើយក៏ក្រសួងយកចិត្តទុកដាក់ដូចគ្នាប៉ុន្តែគ្រាន់តែថានៅក្នុងឆ្នាំ COVID ពេលខ្លះយើងពិបាកនៅក្នុងការរៀបចំកម្មវិធីហើយដំណើរការកម្មវិធីមានបញ្ហាប្រឈមមួយចំនួនដូច្នេះហើយយើងអាចធ្វើបានតែក្នុងទីក្រុងភ្នំពេញក្នុងឆ្នាំ2020និងឆ្នាំ2021នេះខ្ញុំក៏សូមជម្រាបជូនអស់លោកលោកស្រីអ្នកនាងកញ្ញាហើយក៏ដូចជាបងប្អូនទាំងអស់គ្នាផងដែរថាចេតនារបស់អគ្គនាយកដ្ឋានយុវជនមិនមែនគ្រាន់តែឲ្យបងប្អូនត្រៀមខ្លួនសម្រាប់តែប្រកួតក្នុងពេលតែមួយពេលឧទាហរណ៍ថាមួយឆ្នាំត្រៀមខ្លួនតែចូលរួមតែប្រកួតអញ្ចឹងទេយើងចង់បន្តតាមស្មារតីក៏ដូចជាចំណេះវិជ្ជារបស់បងប្អូននេះឲ្យមាននិរន្តរភាពដូច្នេះហើយនាយកដ្ឋានយុវជនក៏នឹងកំពុងតែសិក្សានៅថាតើយើងមានលក្ខណៈលក្ខតិកៈអ្វីឬក៏យើងអាចមានយុទ្ធសាស្ត្រអ្វីដើម្បីដាក់កម្មវិធីនេះចូលទៅក្នុងកម្មវិធីក្លឹបយុវជនដែលយើងនៅក្នុងសាលានីមួយៗយើងមានថាក្រុមប្រឹក្សាយុវជនជាតិនោះគឺយើងមានក្លឹបយុវជនដើម្បីឲ្យពួកគាត់មានទំនាប់នៅក្នុងការធ្វើការងារនេះតែម្ដងបានន័យថាមិនមែនមួយឆ្នាំចូលរួមតែមួយកម្មវិធីហើយសេះតែចប់ទៅប៉ុណ្្នឹងទេយើងឲ្យគាត់មានទំនាប់នៅក្នុងការកិច្ចសន្ទនាវប្បធម៌នៃការសន្ទនាបានន័យថាយើងជជែកមានមូលហេតុច្បាស់លាស់យើងមានផុសតាងច្បាស់លាស់យើងមានកលហេកច្បាស់លាស់យើងមានការ
ស្រាវជ្រាវយើងមានការវិភាគមិនមែនបងប្អូនយុវជនចេះតែនឹកឃើញហើយក៏និយាយតាមតែចិត្តចង់យើងអាចតែយើងមានសិទ្ធហើយអាចតែនិយាយបានមិនអញ្ចឹងទេអញ្ចឹងគឺអគ្គនាយកដ្ឋានយុវជនកំពុងតែសិក្សាទៅលើការងារនេះហើយហើយកញ្ញារក្សាហើយមែនតើដោយកញ្ញារក្សាមានប្រសាសន៍អញ្ចឹងថាជាចេតនារបស់អញ្ញាកម្មវិធីគឺយើងនឹងពង្រីក25ខេត្តក្រុងដើម្បីអីដើម្បីយុវជនកម្ពុជាទោះជានៅប្រើពាក្យខ្មែរថាចុងកាត់មាត់ញោមដែរក៏ដោយក៏គាត់មានអ៊ីនធឺណិតគឺគាត់អាចចូលរួមជាមួយនឹងកម្មវិធីជជែកនេះដល់នេះហើយជាពិសេសគឺមានឱកាសចាមិនមែនគ្រាន់ថាចូលរួមកម្មវិធីហ្នឹងគឺជាអីគឺមិនសំខាន់គឺមានឱកាសនៅក្នុងការពង្រីកនៅសមត្ថភាពរបស់ខ្លួនកញ្ញារក្សានេះខ្ញុំក៏លើកផងមួយចំណុចមួយទៀតដែលនេះខ្ញុំចង់ជម្រាបជូនខ្ញុំតែងតែបាននិយាយជាមួយនឹងបងប្អូនដែលចូលរួមនៅក្នុងកម្មវិធីថាពេលដែលគាត់ចាប់ដើមជាមួយនឹងដំណើរការថ្ងៃដំបូងជាមួយនឹងកម្មវិធីយើងមានវគ្គ orientation បានន័យថាយើងជម្រាបជូនរបៀបវារៈកម្មវិធីមើលថាតើយើងនឹង6ខែឬយ៉ាងម៉េចបានន័យថាជារួមព័ត៌មានជារួមយើងជូនដល់គាត់ខ្ញុំតែងតែជម្រាបជូនបងប្អូនទាំងអស់គ្នាថាសូមកុំចូលរួមកម្មវិធីនេះគ្រាន់តែចង់ទន្ទឹងចង់បានពានរង្វាន់របស់កម្មវិធីចាឬក៏ប្រាក់របស់កម្មវិធីមិនមានច្រើនទេមែនហើយដែលថាចូលរួមចង់បានឈ្នះហ្នឹងគឺដឹងថាត្រូវការពានរង្វាន់ហ្នឹងហើយប៉ុន្តែរយៈពេល6ខែនៃកម្មវិធីទុកឲ្យបងប្អូននេះគឺជារយៈពេលដែលបងប្អូនត្រូវរៀនបកខាត់ចំណេះវិជ្ជាខ្លួនឯងរៀនដោះសោសក្តានុពលហើយរៀនយល់ថាខ្លួនឯងជាអ្នកណាឲ្យបានច្បាស់លាស់ឧទាហរណ៍ថាអ្នកចាចាកញ្ញារសាអ្នកខ្លះគាត់ជាមនុស្សដែលចូលចិត្តរៀនជួយធ្វើការជាមួយមនុស្សអ្នកខ្លះគាត់ជាមនុស្សដែលធ្វើការជាមួយនឹងម៉ាស៊ីនអ្នកខ្លះគាត់ចូលចិត្តសរសេរខ្លះគាត់ចូលចិត្តនេះចូលចិត្តនោះអញ្ចឹងនៅពេលដែលគាត់សាកល្បងខ្លួនគាត់ដែរមិនគ្រាន់តែរៀនតែស្រឹកទ្រឹស្ដីទេតែនៅពេលដែលគាត់អនុវត្តគាត់នឹងឃើញថាខ្លួនគាត់ជាអ្នកណាហើយនៅពេលដែលគាត់ដឹងថាគាត់ជាអ្នកណាហើយនោះគាត់ដឹងសម្រួចនៅអា potential បានន័យថាជាចំណុចវិជ្ជមានរបស់គាត់ហើយដែលគាត់ដើរទៅរកអនាគតរបស់គាត់បានល្អប្រសើរជាងនេះចាចានេះជាចំណុចមួយផ្ដល់ឱកាសឲ្យលើកទឹកចិត្តឲ្យយុវជនរបស់យើងបញ្ចេញសមត្ថភាពបង្ហាញភាពក្លាហានហើយអាចទន្ទឹងរង់ចាំនៅការរៀបចំការប្រកួតផ្សេងៗទៀតដែលក្រសួងអប់រំយុវជននិងកីឡានឹងផ្ដល់ឱកាសជាច្រើនសម្រាប់យុវជនយើងអរគុណលោកជំទាវដែលបានលំអិតជូនអំពីកិច្ចការងាររបស់នាយកដ្ឋានយុវជនរួមទាំងការប្រកួតប្រជែងនានារបស់យុវជនយើងរួមនឹងកម្មវិធីជាច្រើនដែលយុវជនយើងអាចទទួលបាននូវឱកាសនៅក្នុងការបញ្ចេញសមត្ថភាពហើយជាចុងក្រោយលោកជំទាវមានជាសារអ្វីបន្ថែមទៀតសម្រាប់បងប្អូនយុវជនក៏ដូចជាយុវជនយើងទាំងអស់នៅក្នុងការចូលរួមបង្ហាញភាពក្លាហានការប្រកួតប្រជែងផ្សេងៗក៏ដូចជាស្រាវជ្រាវឲ្យបានច្រើននិងអាចទទួលបានព័ត៌មានតាមរយៈនាយកដ្ឋានយុវជនដែលជាសេនាធិការរបស់ក្រសួងអប់រំយុវជននិងកីឡានេះចា៎ចា៎អរគុណកញ្ញារក្សាមុននឹងនាងខ្ញុំជូនសារជាចុងក្រោយនាងខ្ញុំក៏ឆ្លៀតក្នុងឱកាសនេះសូមគោរពថ្លែងអំណរគុណជូនចំពោះអៃដមបណ្ឌិតសិភាចាររដ្ឋមន្ត្រីអៃដមលោកជំទាវលោកលោកស្រីដែលជាថ្នាក់ដឹកនាំក្រសួងអប់រំយុវជននិងកីឡាដែលតែងតែគាំទ្រអគ្គនាយកដ្ឋានយុវជនសម្រាប់ការរៀបចំកម្មវិធីយុវជននានាហើយនៅក្នុងនោះដែរនាងខ្ញុំក៏សូមឆ្លៀតឱកាសនេះក៏សូមគោរពថ្លែងអំណរគុណជូនចំពោះដៃគូសហការគាំទ្រដែលមានធនាគារកាណាដាជាដើមមានក្រុមហ៊ុនខ្មែរ Beverages ខ្មែរមានខ្មែរ Beverages ហើយមានខ្មែរ Enterprise ហើយមាន Kema Microfinance អីផ្សេងផ្សេងដែលគាត់តែងតែជួយគ្រប់គ្រងដំណើរការអភិវឌ្ឍរបស់យុវជននេះដែរចា៎ហើយរួមជាមួយនៅផងដែរនេះខ្ញុំក៏សូមឆ្លៀតក្នុងឱកាសនេះអំណរថ្លែងអំណរគុណជូនចំពោះយុវជនស្ម័គ្រចិត្តដែលបានចូលរួមជាមួយនឹងអគ្គនាយកដ្ឋានយុវជននៅក្នុងដំណើរការរៀបចំកម្មវិធីជាច្រើនរបស់អគ្គនាយកដ្ឋានយុវជនបើទោះជាមានការលំបាកយ៉ាងណាបងប្អូនក៏មិនរីថយដែរបងប្អូនចូលរួមយ៉ាងសស្រាក់សស្រាំបើសិនជាឲ្យតែមានការអំពាវនាវនៅក្នុងការចូលរួមហើយនេះខ្ញុំក៏ចង់ជម្រាបអស់លោកបងស្រីអ្នកនាងកញ្ញាទូរទស្សនិកជនទាំងអស់នេះផងដែរថាឆ្នាំក្រោយប្រទេសកម្ពុជានឹងក្លាយទៅជាម្ចាស់ផ្ទះអាស៊ានហើយក៏ជាឱកាសឲ្យយុវជនកម្ពុជាចូលរួមធ្វើការងារជាច្រើនជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាជាមួយនឹងការងារអន្តរជាតិនេះផងដែរដូច្នេះសូមឲ្យបងប្អូនយុវជនកម្ពុជាត្រៀមខ្លួនរួចជាស្រេចត្រៀមខ្លួននឹងយ៉ាងម៉េចគឺរៀនភាសាបរទេសឲ្យបានច្រើនធ្វើឲ្យខ្លួនឯងសកម្មនៅក្នុងការងារអានការងារដែលពាក់ព័ន្ធជាមួយនឹងអាស៊ានហើយធ្វើឲ្យខ្លួនឯងភាសាអង់គ្លេសថា ready បានន័យថាត្រៀមខ្លួននៅពេលដែលរាជរដ្ឋាភិបាលកម្ពុជាឬក៏ពេញសេដែលគាត់អំពាវនាវរយុវជនស្ម័គ្រចិត្តសូមដាក់ខ្លួនចូលនៅក្នុងការងារនេះតែម្ដងដើម្បីអាចនឹងសិក្សាហើយនឹងអនុវត្តហើយនឹងវាស់ស្ទង់សមត្ថភាពរបស់ខ្លួនឯងហើយជាចុងក្រោយនេះនាងខ្ញុំមានតែពាក្យពេចន៍ជូនជម្រាបជូនបងប្អូនយុវជនកម្ពុជាថា
ទាំងអស់គ្នាសុទ្ធតែមានសំណាងទាំងអស់គ្នាសុទ្ធតែមានឱកាសស្មើស្មើគ្នាគ្រាន់តែយើងអាចចាប់យកឱកាសនោះដោយខ្លួនឯងដោយរបៀបណាតែប៉ុណ្្នឹងឯងនៅពេលដែលប្អូនមិនទាន់ត្រៀមខ្លួនរួចជាស្រេចហើយនៅពេលដែលម្នាក់ទៀតគាត់ត្រៀមខ្លួនរួចជាស្រេចនៅពេលដែលមានឱកាសអ្នកដែលត្រៀមខ្លួនហើយនឹងច្បាស់ជាចាប់យកមុនប្អូនហើយកុំពិបាកនឹងនិយាយថាហេតុអីបានជាខ្ញុំមិនអាចធ្វើការងារនឹងដូចអ្នកដតីបានដូច្នេះខ្ញុំចង់ជំរាបជូនបងប្អូនទាំងអស់គ្នាថាសូមកុំបណ្តោយខ្លួនតាមតាវាសនាឧទាហរណ៍ថាកូវីដហើយអញ្ចឹងដេកចាំដេកគេដេកសំគ្រូរមូលសំក្រិចអីកុំអីចាបន្តការអានសៀវភៅការរៀនសូត្រសិក្សាផ្សេងផ្សេងហើយចង់ជំរាបជូនទាំងអស់គ្នាជាចុងក្រោយថារាជរដ្ឋាភិបាលកម្ពុជាដែលមានការដឹកនាំដ៏ឆ្លៀសវៃរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាតែងតែយកចិត្តទុកដាក់ជូនចំពោះយុវជនកម្ពុជាហើយនឹងផ្តល់ឱកាសឲ្យយុវជនកម្ពុជាជានិច្ចសូមចាំថាខ្លួនឯងគឺជាចំណែកមួយរបស់សង្គមជាតិសូមចូលរួមនៅក្នុងការអភិវឌ្ឍសង្គមជាតិជាជាងគ្រាន់តែឈរមើលហើយធ្វើការរិះគន់ផ្សេងផ្សេងចា៎ដូច្នេះយុវជនកម្ពុជាសម្រាប់នាងខ្ញុំនាងខ្ញុំជឿជាក់ថាបងប្អូនមានឱកាសច្រើនជាងអ្នកណាអ្នកណាទាំងអស់ហើយក៏អរគុណយុវជនកម្ពុជាកន្លងមកដែលតែងតែស្រឡាញ់និងថែរក្សាប្រទេសជាតិមួយនេះហើយជូនពរអ្នកទាំងអស់គ្នាឲ្យមានសេចក្តីសុខឲ្យជៀសផុតពីជំងឺផ្សេងផ្សេងរួមទាំងជំងឺកូវីដផងដែរចា៎ចា៎សូមគោរពអរគុណលោកជំទាវដែលបានចូលរួមនៅក្នុងកម្មវិធីរបស់នាងខ្ញុំនៅថ្ងៃនេះចា៎ហើយលោកជំទាវបានលើកឡើងយ៉ាងច្រើនពាក់ព័ន្ធទៅនឹងកិច្ចការងាររួមទាំងលើកទឹកចិត្តសម្រាប់យុវជននិងសាដ៏ល្អផ្ដល់ឱកាសឲ្យយុវជនកម្ពុជារបស់យើងគឺត្រៀមខ្លួនជាស្រេចនៅក្នុងការចូលរួមគ្រប់កម្មវិធីផ្សេងៗជាចំណែកមួយដែលជាយុវជនបន្តវេនរបស់ប្រទេសជាតិយើងចាសសង្ឃឹមថាឱកាសក្រោយនឹងបានជួបលោកជំទាវជាថ្មីម្ដងទៀតទៅលើប្រធានបទផ្សេងៗតាក់ទងទៅនឹងយុវជនចាសសូមគោរពជម្រាបលាលោកជំទាវចាសចាសសូមអរគុណចាសត្រូវតែសិកជនជាទីមេត្រីលោកអ្នកទើបតែបានតាមដានទេសនានៅកិច្ចសម្ភាសរវាងនាងខ្ញុំជាមួយនឹងលោកជំទាវស្រួយសុជាតិអគ្គនាយកនៃអគ្គនាយកដ្ឋានយុវជនក្រសួងអប់រំយុវជននិងកីឡាដែលយើងផ្ដោតទៅលើប្រធានបទយើងការប្រគល់បច្ចេកទេសនិងការបញ្ចេញសមត្ថភាពយុវជននៅក្នុងបរិបទ COVID-19 អរគុណសម្រាប់ការតាមដានទេសនារបស់លោកអ្នកខណៈនេះនាងខ្ញុំបើករក្សាសូមអរគុណនិងសូមគោរពលា